ោយសង្សាប្រកាសចែកផ្លូវលោកថូសុភិតិបង្ហោះសុំទោសជាសាធារណៈក្រោយមានរឿងល្បីនៅក្នុងបណ្ដាញសង្គមថូសុភិតិត្រូវបានសង្សាប្រកាសសុំចែកផ្លូវបន្ទាប់ពីបានឃើញលោកថត MV ឈុតថើបមាត់យ៉ាងស៊ីជម្រៅអង្ដាធ្លាប់សន្យាជាមួយនឹងម៉ានីនថាលោកនឹងមិនថើបឈុតស្និទ្ធស្នាលបែបនេះឡើយពេលនេះលោកថូសុភិតិក៏បានចេញមុខបង្ហោះសារសុំទោសស្រីស្អាតលោកម៉ានីនជាសាធារណៈនឹងទទួលស្គាល់អំពីកំហុសខ្លួនឯងដោយនៅក្នុងនោះតារាចម្រៀងថុលសុភិតិក៏បានសរសេរបង្ហោះរៀបរាប់ឲ្យដឹងថាបងដឹងថាអូនឈឺហើយដោយសារតែការសន្យារបស់បងបងធ្វើមិនបានបងធ្វើដោយសារតួនាទីលើកក្រោយបងសុខចិត្តពិបាកខ្លួនឯងបងមិនឲ្យអូនខូចចិត្តលើកទីពីរឡើយកុំគិតច្រើនណាមនុស្សល្អរបស់បងលោកបន្តទៀតថាក្តីស្រឡាញ់របស់មនុស្សម្នាក់ម្នាក់មិនមែនផ្អែមល្ហែមរហូតទេវាតែងតែមានអាក្រក់ល្អសខ្មៅគឺត្រូវតែមានកុំធុញពួកខ្ញុំអីខ្ញុំមិនដឹងថាមិនមែនតែពួកខ្ញុំទេដែលជួបបញ្ហាបែបនេះគ្រាន់តែបញ្ហាវាកើតឡើងវាផ្សេងផ្សេងគ្នាមនុស្សណាមិនចេះខុសមនុស្សណាដែលល្អគ្រប់ដប់គឺគ្មានទេប៉ុន្តែអ្វីដែលសំខាន់គឺទទួលស្គាល់កំហុសខ្លួនឯងខ្ញុំដឹងខ្ញុំអ្នកខុសខ្ញុំមិនគោរពតាមការសន្យារបស់គាត់ទោះជាយ៉ាងណាមិនថោកអីនឹងលួងមនុស្សខ្លួនឯងស្រឡាញ់ទេវាគឺជាការផ្ដល់តម្លៃទៅឲ្យគាត់វិញទេក្រោយពីបានឃើញថោសុភិតិបង្ហោះសារសុំទោសសង្សារខ្លួនក៏មានបងប្អូនមហាជនជាច្រើនចូលទៅខមមិនអសើររូបលោកផងដែរទោះបីជាលោកខុសនៅក្នុងការសម្ដែងក៏ពិតមែនប៉ុន្តែលោកពិតជាសុភាពបុរសគួររំលឹកផងវិញដែរថាតារាចម្រៀងថុលសុភិតិនិងអ្នកនាងឡុងម៉ានីនជាអ្នកជំនួញអនឡាញដ៏ល្បីឈ្មោះនោះបានប្រកាសភ្ជាប់ចំណងស្នេហ៍និងរួមរស់ក្នុងដំបូលផ្ទះតែមួយក្នុងរយៈពេលចុងក្រោយនេះជាធម្មតាអ្នកទាំងពីរបានបង្ហាញអំពីទំនាក់ទំនងជាសាធារណៈជាមួយនឹងភាពផ្អែមល្ហែមនឹងគ្នាចាក់ទឹកមិនលិចនៅលើបណ្ដាញសង្គមគេដឹងថាតារាចម្រៀងថុលសុភិតិនិងស្រីស្អាតអនឡាញមេម៉ាយកូនមួយម៉ានីនបានបញ្ចេញភាពផ្អែមល្ហែមយ៉ាងបើកចំហដោយមិនខ្លាចធ្លាក់ប្រជាប្រិយភាពនោះឡើយចាប់តាំងពីតារាចម្រៀងរូបនេះបានប្រឡងចម្រៀងចប់នៅក្នុងកម្មវិធី Cambodian Idol ទោះជាបែបនេះក្តីថុលសុភិតិកំពុងតែត្រូវម៉ានីនសំផ្ដាច់ស្នើក្រោយពីបានឃើញថតឈុតថើបយ៉ាងស៊ីជម្រៅណាមិញភិតិក៏កំពុងតែសុំទោសនឹងតាមលួងលោមស្រីស្អាតម៉ានីនហើយដែរមិនដឹងថាម៉ានីននឹងលើកលែងទោសឲ្យដែរឬអត់អរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា